បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូគឺវិទ្យានេះខ្មែរជាទីមេត្រីបានក្នុងពេលនេះខ្ញុំចែករំលែកនៃការកាត់សក់បានឥឡូវខ្ញុំមិនទាន់បរិយាយអំពីការកាត់សក់ទេបាទសូមទស្សនានិងស្ដាប់បទភ្លេងដូចតទៅបានព្រោះខ្ញុំបានបង្រៀននៃការកោមសិនបានមិនចង់ឲ្យមកបងប្អូនច្រឡំនៃការកោហើយបានកាត់បានពេលរៀនធម្មតារៀនកោមុនបាទឥឡូវសូមទស្សនានិងស្ដាប់បទចម្រៀងដូចតទៅបានសូមអរគុណពុកម៉ែបងប្អូនដែលគាំទ្រ Channel របស់ខ្ញុំបាទសូមទស្សនាដូចតទៅ